សូមគោរពនឹងជំរាបសួរលោកលោកស្រីអ្នកនាងកញ្ញាក៏ដូចជាប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីតារាកំប្លែងនាយសាម៉ៅម្នាក់ទៀតហើយធ្លាក់ខ្លួនឈឺនៅមន្ទីរពេទ្យកាឡូម៉ែនពេលនេះកំពុងស្ថិតនៅការសង្គ្រោះបន្ទាន់តាមព័ត៌មានដែលទទួលបានព្រឹកមិញនេះបានឲ្យដឹងថាតារាកំប្លែងជើងចាស់នាយសាម៉ៅបាននឹងកំពុងសង្គ្រោះបន្ទាន់នៅមន្ទីរពេទ្យកាឡូម៉ែននេះបើតាមលោកហេងឡុងបានបញ្ជាក់នាយសានម៉ៅបានធ្លាក់ខ្លួនឈឺរហូតចូលមន្ទីរពេទ្យសង្គ្រោះបន្ទាន់ភ្លាមៗស្ថានភាពគឺគួរឲ្យបារម្ភណាស់ដោយសារតែមានជំងឺបេះដូងចំហនិងហើមសួនតាមរយៈលោកអឹមជីវ៉ាបានរៀបរាប់គឺលោកបានសម្រាកនៅមន្ទីរពេទ្យជាបានរយៈពេល3ថ្ងៃមកហើយនៅក្នុងមន្ទីរពេទ្យកាឡូម៉ែនអគារបេះដូងដូច្នោះហើយគឺសង្ឃឹមថាមហាជននិងអ្នកគាំទ្ររបស់លោកបានជ្រាបជាដំណឹងព្រោះពិតជាអាណិតដល់លោកជាខ្លាំងដែលត្រូវធ្លាក់ខ្លួនឈឺជួបទុក្ខលំបាកបែបនេះទន្ទឹមនឹងនេះដែរអ្នកគាំទ្រជាច្រើនពិតជាក្តុកក្តួលនៅក្នុងចិត្តជាខ្លាំងព្រោះត្រឹមមួយរយៈពេលដ៏ខ្លីសិល្បករជាច្រើនបានធ្លាក់ខ្លួនឈឺជាមួយនឹងស្ថានភាពគួរឲ្យបារម្ភជាបន្តបន្ទាប់មិនត្រឹមតែប៉ុណ្ណោះបន្ទាប់ពីឃើញបែបនេះអ្នកគាំទ្រជាច្រើនក៏បានចូលរួមជូនពរលោកឲ្យឆាប់ជាសះស្បើយពីរោគាជំងឺផ្សេងៗនេះផងដែរចា៎គឺពេលនេះតារាកំប្លែងជើងចាស់គឺលោកពូសានម៉ៅកំពុងតែធ្លាក់ខ្លួនឈឺនៅក្នុងស្ថានភាពមួយគួរឲ្យបារម្ភគឺថាចូលក្នុងមន្ទីរពេទ្យកាឡូម៉ែនគឺសង្គ្រោះបន្ទាន់ហើយក៏គាត់មានជំងឺដូចជាជំងឺបេះដូងចំហហើយនិងជំងឺហើមសួនពិតជាអាណិតគាត់ខ្លាំងមែនទែនហើយក៏សូមជូនពរដល់លោកពូសានម៉ៅឲ្យឆាប់ជាសះស្បើយពីជំងឺនិងត្រឡប់ចូលវិស័យសិល្បៈដើម្បីបំរើទស្សនីយភាពដល់ទស្សនិកជនយើងជាបន្តទៀតចា៎ហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់ទៅត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា